មន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងបានរៀបចំសន្និបាតបូកសរុបការងារឆ្នាំ2017និងលើកទិសដៅសម្រាប់អនុវត្តឆ្នាំ2018ដើម្បីវិដំឡៃសមិទ្ធផលផ្សេងៗនិងគោលដៅដែលសម្រេចបាននៅចំណុចខ្លាំងនិងចំណុចខ្វះខាតឧបសគ្គបញ្ហាប្រឈមចូលរួមពិគ្រោះពិភាក្សាដោះស្រាយបញ្ហាការលំបាកនិងសំណូមពរផ្សេងៗសម្រាប់អនុវត្តនាឆ្នាំខាងមុខលោកអង្គសូវៀតប្រធានមន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងបាននឹងថាសមិទ្ធផលសំខាន់ៗសម្រាប់វិស័យសុខាភិបាលដែលសម្រេចបានក្នុងឆ្នាំ2017រួមមានប្រជាពលរដ្ឋទាំងពីរភេទនិងគ្រប់វ័យដែលបានមកទទួលសេវាថែទាំព្យាបាលជំងឺនៅមណ្ឌលសុខភាពនិងនៅមន្ទីរពេទ្យបង្អែកខេត្តគឺផ្នែកសេវាពិនិត្យពិគ្រោះជំងឺក្រៅមាន 102,430 ករណីកើនលើសពីឆ្នាំ2016ចំនួន954ករណីនិងផ្នែកសេវាសម្រាប់ព្យាបាលជំងឺដោយមិនរាប់បញ្ចូលជំងឺរបេងមាន9081ករណីក្នុងនោះមានករណីវះកាត់សរុប1746ករណីស្ត្រីដែលបានសម្រាលកូនដោយបុគ្គលិកសុខាភិបាលមាន3494នាក់បានកើនឡើងលើឆ្នាំ2016ចំនួន226នាក់ពិសេសសមាមាត្រនៃស្ត្រីបានសម្រាលកូននៅមូលដ្ឋានសុខាភិបាលបានកើនឡើង 77 កណ្ដាសញ្ញា 18% នៅក្នុងឆ្នាំ2016ទៅ80កណ្ដាសញ្ញា 76% នៅឆ្នាំ2017រីឯសូចនាករនៃកម្មវិធីប្រយុទ្ធនឹងជំងឺឆ្លងបង្ហាញថាស្ទើរតែបានទៅដល់ផែនការដែលបានកំណត់លើកលែងតែករណីជំងឺគ្រុនចាញ់បានកើនឡើងខ្ពស់ក្នុងឆ្នាំ2017នេះបើប្រៀបធៀបអត្រាអង្ស៊ីដង់នៃជំងឺគ្រុនចាញ់ឆ្នាំ2017 30ក្នុងចំណោម 1,000 នាក់កើនលើសឆ្នាំ2016គឺ8ក្នុងចំណោម 1,000 នាក់នៅក្នុងឆ្នាំ2017នេះមានមណ្ឌលសុខភាពចំនួន14មណ្ឌលសម្រាប់បម្រើសេវាប្រជាពលរដ្ឋក្នុងខេត្តស្ទឹងត្រែងហើយផែនការឆ្នាំ2018នេះនឹងសាងសង់មណ្ឌលសុខភាពចំនួន3ទៀតគឺមណ្ឌលសុខភាពតាឡាត់នៅឃុំតាឡាត់ស្រុកសេសានមណ្ឌលសុខភាពត្បូងខ្លានៅឃុំអូរម្រះស្រុកសៀមបូកនិងមណ្ឌលសុខភាពវាលដិញនៅឃុំមន្លងជ្រីស្រុកថាឡាបរិវត្តមានប្រសាសន៍ក្នុងឱកាសបើកសន្និបាតលោកជាថាវរិទ្ធអភិបាលរងខេត្តស្ទឹងត្រែងបានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះការខិតខំបំពេញភារកិច្ចប្រកបដោយការទទួលខុសត្រូវខ្ពស់លើការជួយដល់អាយុជីវិតប្រជាជនពិសេសជនក្រីក្រនិងអ្នករស់នៅតាមជនបទដាច់ស្រយាលដែលបានផ្ញើវាសនាលើគ្រូពេទ្យក្នុងការព្យាបាលនិងថែទាំជំងឺនេះជាសកម្មភាពមនុស្សធម៌មួយមានតម្លៃមិនអាចកាត់ថ្លៃបាននៅក្នុងដំណើរការរួមចំណែកក្នុងការអភិវឌ្ឍសង្គមជាតិលោកអភិបាលរងខេត្តបានបន្តទៀតថាសន្និបាតរយៈពេល2ថ្ងៃនេះជាឱកាសសម្រាប់ធ្វើការបូកសរុបតាមដានត្រួតពិនិត្យវិដំឡៃការអនុវត្តការងារកន្លងមករកឲ្យឃើញនៅដំណោះស្រាយចំណុចអសកម្មនានាដើម្បីធ្វើការកំណត់ផែនការទិសដៅនិងសកម្មភាពសំខាន់សំខាន់ឲ្យបានសមស្របសម្រាប់អនុវត្តក្នុងឆ្នាំ2018ឲ្យបានចំទិសដៅនិងជាជាក់ថាមន្ត្រីរាជការសុខាភិបាលគ្រប់ជាន់ថ្នាក់ទូទាំងខេត្តនឹងបន្តលើកកម្ពស់ការអនុវត្តផែនការប្រតិបត្តិឆ្នាំ2018និងខិតខំប្រឹងប្រែងយកចិត្តទុកដាក់បំពេញការងារប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈដើម្បីនាំមកនូវវឌ្ឍនភាពថ្មីៗបន្ថែមទៀតជាពិសេសប្រជាពលរដ្ឋក្រីក្រជនងាយរងគ្រោះនិងប្រជាពលរដ្ឋរស់នៅតំបន់ជនបទដាច់ស្រយាល